ជាទូទៅស្រុកជលទីមេត្រីបាទតាមកាយដងពីលោកគឹមរទ្ធីអភិបាលខេត្តប្រាសវិហារបានដឹងថានៅពេលបច្ចុប្បន្ននេះនៅក្នុងខេត្តប្រាសវិហារគឺមានក្រុមហ៊ុនចំនួន22ដែលកំពុងតែធ្វើអាជីវកម្មរ៉ែនៅស្រៃជ្រៀវអំពីធនធានរ៉ែនៅទូទាំងខេត្ត លោកកម្រិតភិបាក់ខេត្តព្រះវិហារបានឲ្យដឹងថាខេត្តព្រះវិហារជាខ័តមួយដែលសម្បូរទៅដោយធនធានរ៉ែក្នុងនោះមានទាំងរ៉ែដែករ៉ែស្ពាន់រ៉ែមាសរ៉ែប្រេងកាត់និងរ៉ែលោហៈជាដើមដែលគ្រប់ដណ្ដប់នៅស្ទើរទូទាំងខេត្តតែម្ដងក្នុងសន្និសិទសារព័ត៌មានរបស់អង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលស្ដីពីភាពជោគជ័យរយៈពេល5ឆ្នាំរបស់រដ្ឋបាលខេត្តព្រះវិហារនៅរសៀលថ្ងៃទី23ខែមីនាឆ្នាំ2023លោកអភិបាលខេត្តបាន អង្គថាបច្ចុប្បន្នខេត្តព្រះវិហារមានក្រមហ៊ុនចំនួន22ក្រមហ៊ុនកំពុងធ្វើអាជីវកម្មនិងសិក្សាស្រាវជ្រាវបើតាមលោកកឹមរទ្ធីក្រមហ៊ុនដែលកំពុងធ្វើអាជីវកម្មរ៉ែនិងសិក្សាស្រាវជ្រាវធនធានរ៉ែនៅខេត្តព្រះវិហាររូមីនអាជ្ញាបានឧស្សាហកម្មអាជីវកម្មធនធានរ៉ែមានចំនួន3ក្រមហ៊ុនអាជ្ញាបានសិក្សាស្រាវជ្រាវធនធានរ៉ែមានចំនួន9ក្រមហ៊ុនអាជ្ញាបានអណ្ដូងរ៉ែបើកនឹងការរឋានវិយថ្មមានចំនួន10ក្រមហ៊ុនជាមួយគ្នានេះលោកកឹមរទ្ធីក៏បានអព្ភិវិនិយោគដល់ អ្នកដែលចង់រកស៊ីវិនិយោគលើវិស័យរ៉ែនេះប្រយ័ត្នចាញ់បោកអ្នកគោកជាដេតលីដោយពួកគេបាន ថាដីដាយគេលក់នោះគឺអាចធ្វើអាជីវកម្មបានប៉ុន្តែធាតុពិតដីនោះมันមាន thonthian ដែរសម្រាប់ធ្វើអាជីវកម្មឡើយផ្ទុយទៅវិញសម្រាប់អ្នកដែលចង់វិនិច្ឆ័យលើប្រធាននេះលោកអភិបាលខេត្តបានណែនាំឲ្យសិក្សាជាមួយស្ថាប័នជំនាញដើម្បីកុំឲខាតបង់ដលៃចំពោះការគ្រប់គងឯកសារនេះដោយមានកិច្ចសហប្រតិបត្តិការជាមួយខេត្តចម្ប៉ាសាក់ប្រទេសឡាវបានភ្ជាប់បណ្ដាញពីខេត្តស្ទឹងក្រែងនិងពង្រីកបណ្ដាញឯកសារប្រប្រើប្រាស់បានទូទាំងខេត្ត